បាទសួស្តីសួស្តីពុកម៉ែបងប្អូនអរគ្នានឹងជួបគ្នាជាមួយនឹងភេទម៉ូទ័រស្មានប្រើថ្ម21វ៉ុលណាស្មានប្រើថ្ម21វ៉ុលហើយយើងអាចប្រើបាននេះជារូបរាងរបស់វាណារាងរបស់វាអញ្ចឹងពុកម៉ែបងប្អូនដែលត្រូវការយកទៅបាញ់ណាបាញ់ស័ង្កសីឬក៏ស្វានថ្មបាញ់វិសអីគឺអាចកំងទិញបានជាមួយនឹងភេទនេះអត់ខុសបំណងទេណាហ្នឹងហើយព្រោះនេះជាស្តុកថ្មីស្តុកថ្មីផងដែរតែយើងចូលមុនប្រជុំហើយពុកម៉ែបងប្អូនអាចកំងទិញបាននៅរដូវកាលប្រជុំនេះក៏មានតម្លៃចុះpromotion ជូនផងដែរជាមួយនឹងភេទមិនតើគ្រប់ប្រភេទណាមិនថាតែប្រភេទមិនតើនេះទេគ្រប់ប្រភេទដែលយើងអាចបញ្ចុះតម្លៃជូនពុកម៉ែបងប្អូនយ៉ាងអស្ចារ្យមែនតើអញ្ចឹងពុកម៉ែបងប្អូនមើលទៅថានៅក្នុងឈុតហ្នឹងគឺយើងមកមួយ set ចឹងតែម្ដងណានៅមួយឈុតហ្នឹងគឺមកមួយ set មានជាមួយនឹងខាងសាកមានជាមួយនឹងម៉ែត្រតូចណាម៉ែត្រតូច OK អូឈូតមែនតើណាម៉ែត្រតូចហើយស្វានថ្មណាថ្មពីរគ្រាប់ថ្មពីរគ្រាប់ណាថ្មពីរគ្រាប់មកជាមួយនឹងប្រភេទណាបាញ់វិសបាទផ្លែបាញ់វិសមួយ set តែម្ដងបាទមួយ set តែម្ដងមានអូនិយាយទៅមានទាំងអស់ប្រហែលអាចមើលបានណាគេមានផ្លែស្វានបាទមានផ្លែស្វានគឺតម្រៀបគ្នាតែម្ដងមួយឈុតនេះចេញទៅគឺយកទៅប្រើតែម្ដងវាមានគ្រប់ហើយវាមានគ្រប់សពអស់ហើយអញ្ចឹងអត់បាច់អត់ពិបាកពុកម៉ែបងប្អូនដើរទិញបន្ថែមទៀតទេណាខ្ញុំមួយឈុតនេះគឺគ្រប់ហើយតម្លៃគឺ promotion ទេពុកម៉ែបងប្អូនចង់ដឹងពីតម្លៃឬក៏ចង់ដឹងពីការប្រើប្រាស់បន្ថែមទៅជាមួយនឹងម៉ូទ័រនេះគឺអាចទម្លាក់លេខនៅខាងក្រោមវីដេអូឬក៏សាកសួរបាននៅក្នុង page ណាសាកសួរបាននៅក្នុង page អញ្ចឹងអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះអរគុណច្រើនយើងមានបន្តជាច្រើនទៀតណាបងប្អូនអាចកំងទិញបានប្រភេទនោះស្មានដោះប្រឡងហើយក៏ដូចជាឆាបប្រើថ្មឆាបប្រើថ្មនេះគឺអែមមែនតើណាហើយស្មាន12វ៉ុលផងដែរអរគុណច្រើនការអរគុណសម្រាប់ការទស្សនាវីដេអូនេះណា។